ខ្មែរនឹងទេសប្រវត្តិព្រះមហាសាវកបន្តណាញាតិញោមឥឡូវមកដល់ទីនេះគឺព្រះអង្គទី36 80ព្រះអង្គអង្គទី36ហើយញាតិញោមព្រះអង្គទី36ព្រះនាមថាសាគតៈញាតិមិញសាគតៈសសាកនតបើយើងអានខ្មែរសាកតបើសាកតតែបាលីគេមិនមែនអានអញ្ចឹងទេគេអានសាគតៈកនោះគឺអានគៈហើយតគឺតៈហើយគឺអត់មានតតដូចខ្មែរយើងទេកខកខងបាលីកខគខងចឆចឆញបាលីចឆជឆញឃើញទេញោមដូរសំនៀងមកអញ្ចឹងអញ្ចឹងដល់ពេលចូលតន្ទិញភាសាបាលីទៅកខកខងចឆជឆញដាក់ថាតធណៈអីចឹងទៅវាដូចជាភាសាខ្មែរកខកខងចឆចឆញទៅហើយបើចេះសំនៀងនៃភាសាបាលីយល់វេយ្យាករណ៍បាលីខ្មែរស្រួលយល់ដឹងអសរសាស្ត្រខ្មែរច្រើនទៀតហើយបើថាមិនសូវដឹងទេបលំបកើបលំបកើអង្គភាសាខ្មែរអីហ្នឹងចោលទៅទេហ៎ញាតិញោមហើយតើអញ្ចឹងពនាមរបស់មហាសាវកហ្នឹងពនាមថាសាកតៈលោកបានទៅសំដែងរិទ្ធឈ្នះនៅនាគមួយឈ្មោះថាអំពៈតន្ថកនាគញាតិញោមអំពៈតន្ថកនាគនាគហ្នឹងកាចណាស់ព្រោះនាគនឹងកាចណាស់ហើយមនុស្សម្នាណាចូលទៅមិនបានទេសម្លាប់ផងធ្វើបាបផងនៅក្នុងត្រង់កំពង់ទឹកមួយឈ្មោះតាអំពៈកាលនោះកំពង់ទឹកហ្នឹងសម្រាប់ចម្លងគេហៅថាកំពង់ចម្លងដូចយើងស្រុកខ្មែរយើងកំពង់ចម្លងណាចម្លងអ្នកលឿងកំពង់ចម្លងឯណាឯណាឯណាអញ្ចឹងទៅអញ្ចឹងគេមានកំពង់ចម្លងឈ្មោះអំពៈតើតើមានគំនុំអាឃាតពីមុនមកមនុស្សស្លាប់ទៅដោយសារការវាយដំជ្រាំធាក់គ្នាក៏ចងអាឃាតគ្នាអ្នកស្លាប់នឹងចងអាឃាតស្លាប់ទៅទៅកើតជានាគឈ្មោះថាតត្តកនាគដល់អានជាប់ជាមួយកំពង់ឈ្មោះអំពៈទៅជាអំពៈតត្តកនាគអញ្ចឹងទៅមនុស្សទាំងឡាយទៅឆ្លងនៅកំពង់ទឹកនឹងស្លាប់ច្រើនគ្នាមានភ័យខ្លាចច្រើនគ្នាតើតែព្រះដ៏មានពុទ្ធជាអង្គម្ចាស់ព្រះអង្គបាននិមន្តចេញចាកអំពីក្រុងសាវត្ថីញាតិញោមស្គាល់ព្រះទេញាតិញោមតើព្រះពុទ្ធយើងណាហ្នឹងហើយយើងកើតអត់ទាន់ទេប៉ិនយើងស្ដាប់រឿងយើងសម័យកាលព្រះអង្គចេញចាកអំពីក្រុងសាវត្ថីជាមួយនឹងបរិស័ទជាមួយនឹងភិក្ខុសង្ឃមានព្រះសាកតៈទេជាដើមទៅដល់ស្រុកមួយឈ្មោះថាស្រុកផត្តវេតិកាមែនឈ្មោះស្រុកឧដុងទេស្រុកគេឈ្មោះស្រុកផត្តវតិកាស្រុកមនុស្សទាំងឡាយពេលដែលព្រះអង្គនិមន្តទៅដល់មនុស្សទាំងឡាយប្រាប់ព្រះអង្គឯងកុំនិមន្តទៅកំពង់ទឹកឈ្មោះអំពៈព្រះអង្គកាលណានិមន្តទៅមានសត្វសាហាវណាស់ព្រះអង្គមាននាគមានពឹសបាញ់ពឹសសាហាវណាស់សូមព្រះអង្គកុំនិមន្តទៅអីមួយទៀតទៅដល់មុខទៀតគេប្រាប់ទៀតព្រះអង្គសូមព្រះអង្គកុំនិមន្តទៅកំពង់ទឹកឈ្មោះអំពៈអីប្រាប់3ដងប្រាប់ព្រះដ៏មានពុទ្ធជាអង្គម្ចាស់ប៉ុន្តែការប្រាប់ទាំងអស់នោះធ្វើឲ្យសាកតៈសាកតៈនឹងដឹងនិមន្តទៅកាន់កន្លែងហ្នឹងកន្លែងសង់អាស្រមនៃស្ដេចនាគហ្នឹងមនុស្សទាំងឡាយគេសង់អាស្រមឲ្យបន់ស្រន់សុំកុំឲ្យយកមនុស្សម្នាដតេទៀតសុំកុំឲ្យសម្លាប់មនុស្សដតេទៀត
តដល់អាស្រមនឹងស្ដេចនាគនឹងមិនដឹងថាលោកមិនដឹងថាណាទេញាតិញោមបាញ់នៅពឹសញាតិញោមបើពពាបាញ់នៅពឹសពឹសនឹងបាញ់ចេញមកសិតតែភ្លើងញាតិញោមតែព្រះសាកតៈលោកជាអេតតកៈកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានដៃចូលធាតបាញ់ភ្លើងមកព្រះសាកតៈបាញ់ភ្លើងចេញទៅវិញភ្លើងនឹងភ្លើងអត់មានអ្នកឈ្នះទេញាតិញោមតើបាញ់ផ្សែងមកព្រះសាកតៈបាញ់ផ្សែងទៅវិញធ្វើយុទ្ធសិលយ៉ាងណាយ៉ាងណាព្រះសាកតៈលោកបានសម្ដែងសមាបត្តិថ្នាក់លោកីដូចសម្បូរដីរិទ្ធថ្នាក់លោកីដែរញាតិញោមអាចបង្ក្រាបនៅស្ដេចនេះនឹងបានទីបំផុតស្ដេចនេះអោនចុះចាញ់ព្រះអង្គសាកតៈហើយសូមព្រះអង្គធ្វើជាសរណៈសំដល់នៅពពុទ្ធពធប្រសង់ជាសរណៈតែញោមដល់នៅញោមដល់ព្រះពុទ្ធពធប្រសង់ជាសរណៈនឹងទីបែបຕົកចិត្តតែលោកយាយអូសង្ស័យមិនដឹងទេមិនដឹងចិត្តធ្លាប់សោតពុទ្ធិយ៉ាងសរណង្កច្ចហាមីធ្លាប់សោតអត់ហើយធ្លាប់ថាតាមលោកអត់ទុតិយំពេពុទ្ធិយ៉ាងសរណង្កច្ចហាមីធ្លាប់សោតអត់មិនធ្លាប់អត់ដល់លើចាទៅដល់សួរទៅអូអូលោកយាយហើយលោកយាយអញ្ចឹងបាទអាត្មាចង់ចាស់នឹងណែញោមតែចាស់ទៅពិបាកឬភ្លេចមុខភ្លេចក្រោយនឹងឯងនាគញោមនាគឈ្មោះអំពៈតតិកនាគនឹងដល់នៅព្រះពុទ្ធពធប្រសង់ជាសរណៈទៅឈ្នះនាគអ្នកមនុស្សទាំងឡាយនៅក្នុងស្រុកផតវតិកានឹងប៉ាវឈូឆោតាំងពីដើមឡើយមកមិនដែលនរណាប្រក្រាបនាគនឹងបានតែព្រះសាកតៈបង្ក្រាបបានញាតិញោមមើលបាលមនុស្សរហូតតល់តែព្រះអង្គយាងពីនឹងទៅកាន់ក្រុងកៅសម្ពីតំណឹងដឹងដល់ក្រុងកៅសម្ពីថាសាវៈរបស់ព្រះសមណគោតមពនាមសាកតៈបង្ក្រាបនាគអំនាគដែលកំណាចនឹងបានអញ្ចឹងគេធ្វើពិធីបូជាឲ្យតែលោកម្ចាស់និមន្តមកធ្វើពិធីបូជាតែពេលលោកនិមន្តបណ្ឌបាទគេរៀបចំតាមផ្ទះហើយញាតិញោមគេរៀបចំតាមផ្ទះមកផ្ទះគេដាក់ស្រាមកផ្ទះគេដាក់ស្រាស្រានោះឈ្មោះស្រាអញ្ចេះកាបោតិកាស្រាស្រានឹងអញ្ចឹងណាកាបោតិកាប្រែមកតែស្រាដែលមានពណ៌ក្រហមដូចជើងព្រាបញាតិញោមធ្លាប់ឃើញជើងព្រាបអត់ធ្លាប់ឃើញទេហ្នឹងហើយស្រានឹងមានទឹកថ្លាប៉ុន្តែពណ៌សម្បុរក្រហមដូចជាជើងព្រាបថាតកាបោតិកាកាលនោះព្រះអង្គអត់ទាន់បញ្ញត្តិហាមវិខុសង្ឃមកឲ្យឆាន់ស្រាទេតើអញ្ចឹងអ្នកស្រុកកៅសម្ពីស្រឡាញ់ព្រះសាកតៈពេញមិនដឹងបានអីបូជាពេលលោកនិមន្តបណ្ឌបាទតាមផ្ទះឲ្យស្រាឆាន់អ្នកញាតិញោមឯងញោមស្រួលណាស់កាលដឹងណោះទៅដល់ផ្ទះប្រសក់ទៅបណ្ឌបាទឲ្យស្រាដាក់មកផ្ទិលមកដាក់ទៅលោកម្ចាស់ឆានអត់អស់ឆានអស់លោកម្ចាស់ឆានអស់ប្រឹងឆានអស់ឆានខ្ទេចទៅណែញាតិញោមចេញពីផ្ទះហ្នឹងមកផ្ទះមួយទៀតប្រឹងឆានលោកម្ចាស់ឆានខ្ទេចទៀតទៅតើឆានញាតិញោមចាំបើយើងគិតមើលឥឡូវយើងមិនបាច់ចាំគិតអីគិតរឿងស្រាស្រុកខ្មែរយើងស្រាអីស្រាសចុះណែញាតិញោមបើលេងម្ដងមកផ្ទិលម្ដងមកផ្ទិលអញ្ចឹងទ្រាំបានដែរណែញាតិញោមត្រាំបានទេមើលតើ
បានមកផ្ទះពីផ្ទះណោះដាក់ដាក់គ្រប់ប្រផ្ទះញាតិញោមគេស្រឡាញ់លោកដល់បានឯបូជាលោកណាញាតិញោមអស្ចារ្យណាស់លោកម្ចាស់ប្រសើរណាស់លោកម្ចាស់មានឯណាតអស់ផ្ទះប្រសក់ឲ្យញាតិញោមចាប់ផ្ដើមបណ្ដោយបងវែងធៀតញាតិញោមណាតលែងដឹងអាខ្លួនឯងបបចិត្តបណ្ដោយដើរដើរទៅសើដាក់គេតឯងទៅបានក៏មិនដឹងនៅឯណានឹងបោះចោលត្រង់ណាបាទញាតិញោមតើគិតទៅយ៉ាប់ណាញោមណោះដើមបញ្ញត្តិហ្នឹងញាតិញោមស្រាប់តែមកដល់ទ្វារក្រុងនិមន្តមកដល់ទ្វារក្រុងទេតាស់ទេតាស់វង្វេងអ្នកផឹកស្រាស្វឹងអត់ស្គាល់លេចកើតទេមែនទេញាតិញោមវង្វេងធៀតតតើអញ្ចឹងបានអ្នកខ្លះមិនទាន់ផឹកដូចស្លូតទេទោះផឹកដូចកាយតែហ្មងខុសធៀតទេមែនទេញាតិញោមធ្លាប់ឃើញអ្នកផឹកកាយទេពីតាផឹកកាយនឹងចានក៏បោកចោលដែរណាញោមតើតលដល់ទ្វារក្រុងលែងទៅមុខទៅក្រោយបណ្ឌបាទថ្ងៃហ្នឹងដោះបាទក៏មិនដឹងនៅឯណាស្អីមិនដឹងនៅណាសឹងទៅងាជើងងាដៃនៅមុខគេមុខឯងហ្នឹងដែរព្រះដ៏មានពភៈជាអង្គម្ចាស់ត្រង់នឹងភិក្ខុសង្ឃនិមន្តមកដល់ហើយព្រះអង្គទ្រង់ត្រាស់ជាមួយភិក្ខុទាំងឡាយថាមនាលភិក្ខុទាំងឡាយចូលគ្រាសាកតៈនេះទៅកាន់ទីអារាមញ៉ាំងគ្រាទៅកាន់ទីអារាមទៅទៅដល់ទីអារាមព្រះដ៏មានពភៈព្រះអង្គគង់នៅពីខាងមុខអញ្ចឹងដាក់សាកតៈឲ្យសង្ឃតែកាលដែលលោកមិនទាន់ស្វឹងសុរាព្រះដ៏មានពភៈនៅទីណាកន្លែងណាសង្ឃយកបស័យស័កទៅទិសនោះព្រះអង្គនៅទិសខាងកើតសង្ឃយកបស័យស័កទៅទិសខាងកើតញាតិញោមស្គាល់បស័យស័កនៅស្គាល់នៅក្បាលលុយតើបើព្រះអង្គនៅខាងលិចដាក់បស័យស័កទៅលិចតែតើស្វឹងស្រាភិក្ខុទាំងឡាយខំប្រវល់មកដាក់បស័យស័កឲ្យចំព្រះដ៏មានពភៈមានឯណាត្រឡប់វិញយកជើងដាក់ទៅលើព្រះវិញញាតិញោមមើលដាក់ជើងចុះលើកជើងលើកដៃតាល់តែព្រះដំណើរភិក្ខុព្រះអង្គសួរភិក្ខុទាំងឡាយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយស្គាល់សាកតៈនេះទេបើពិតព្រះអង្គខ្ញុំព្រះអង្គស្គាល់សាកតៈពីដើមគោរពនិងបដិបត្តិតថាគតទេបើពិតព្រះអង្គហើយសាកតៈគោរពណាស់បដិបត្តិណាស់ចំពោះព្រះសម្មាសម្ពុទ្ធចំពោះព្រះអង្គមនាលភិក្ខុទាំងឡាយសាកតៈធ្លាប់ធ្វើសម្ដែងនៅរិទ្ធបង្ក្រាបនៅស្ដេចនាគអំពតតិកៈបានទេថាបានព្រះអង្គចុះបើសភាពអញ្ចឹងតើសាកតៈអាចបង្ក្រាបនាគបានទេបើសភាពយ៉ាងនេះបង្ក្រាបលែងបានហើយព្រះអង្គទៅបានព្រះដ៏មានពភៈព្រះអង្គបញ្ជាក់ថានឹងគ្រឿងស្រវឹងគ្រឿងស្រវឹងកាលណាមានទៅលើបុគ្គលណាហើយសតិក៏មិនតាំងមាំទៅលើបុគ្គលនោះដែរសេចក្តីដែលព្យាយាមចំពោះការធ្វើសេចក្តីល្អយ៉ាងណាក៏ដោយគ្រឿងស្រវឹងចូលហើយគឺមិនអាចប្រព្រឹត្តនូវកុសលធម៌បានទេអញ្ចឹងបានព្រះអង្គសម្ដែងក្នុងវិន័យបិដកមហាវគ្គត្រង់សុរាបានវគ្គនឹងសិក្ខាបទទី1នឹងសុរាបានវគ្គគឺព្រះអង្គហាមតែចាប់ពីពេលនេះតទៅបើភិក្ខុសង្ឃអង្គណាឆាន់សុរាភិក្ខុសង្ឃអង្គនោះត្រូវអាបត្តិបាចិត្តយៈចាប់ពីនឹងមកព្រះអង្គហាមទៅញាតិញោមចុះសួរតើតើសាកតៈខុសទេញាតិញោម
ញោមតើសាកតៈខុសទេខុសមិនខុសរឿងអីថាខុសលោកអត់ខុសទេព្រោះព្រះអង្គមានតនហាមិនណាមែនទេញាតិញោមហើយប្រសោអីតើអ្នកប្រកេនលោកតែព្រះអង្គមានតនហាមតណែភិក្ខុទាំងឡាយបើប្រសោប្រកេនអាហ្នឹងកុំយកព្រះអង្គមានតនហាមិនណាតែចាប់ពីថ្ងៃដែលព្រះអង្គទ្រង់ប្រកាសថាបញ្ញត្តិបើភិក្ខុសង្ឃអង្គណាឆាន់នៅសូរ៉ាទទួលនៅសារាមឆាន់ត្រូវបាត់បាជាយៈចាប់ពីថ្ងៃហ្នឹងមកគឺភិក្ខុសង្ឃអង្គណាឆាន់គឺត្រូវបាត់រហូតអញ្ចឹងបានត្រូវអញ្ចឹងមុនដើមបញ្ញត្តិហ្នឹងអត់ត្រូវទេណាញាតិញោមណាសាកតៈហ្នឹងអត់ត្រូវទេយើងគួរគិតផងដែរសូរ៉ានេះមានអាយុវែងណាស់ញាតិញោមតាំងពីសម័យព្រះហើយតាំងពីមុនព្រះគង់នៅទៀតមានសូរ៉ាហ្នឹងមករហូតអញ្ចឹងអាយុវែងមកដល់រាល់ថ្ងៃហ្នឹងតើសូរ៉ាហ្នឹងអាយុវែងមែនទេណាញាតិញោមមើលគិតមើលសូរ៉ាស្រុកគេកាបោតិកាសូរ៉ាមានពណ៌ក្រហមដូចជើងព្រាបហើយកាលណាផឹកទៅវាស្វឹងសនំដែរតាបើលោកឡើងលែងស្គាល់បាទទៅហើយណាចុះយើងគិតមកស្រុកខ្មែរយើងស្រុកខ្មែរយើងបើយើងគិតពីគ្រឿងស្វឹងវិញញាតិញោមបច្ចុប្បន្ននេះជួបជុំមិត្តភ័ក្តិបើមិនផឹកអត់សប្បាយទេតាមដែលអាត្មាដឹងណាញាតិញោមបើមិត្តភ័ក្តិប្រុសស្ទៀវជួបជុំគ្នាក្រៅពីផឹកគ្មានសុបាយទេមានតែផឹកទេសុបាយយូរទៅចង់សម្ព័ន្ធមេត្រីភាពមិត្តនឹងមិត្តទាល់តែផឹកបានសុបាយដើរលេងសៅអាទិត្យទៅទីរមណីយដ្ឋានទៅដល់កន្លែងនោះមានម្នាក់លីមកកេះទៅតាមក្រោយកន្ទែលមួយសំភារៈអីចឹងទៅក្លែមអីចឹងទៅអញ្ចឹងបើដើរទៅលេងទីរួមមលីយដ្ឋានតលផឹកបានសบายទៀតញាតិញោមមើលញោមតើតលតែជួបជុំមិត្តភ័ក្ដិតលតែផឹកបានមានមិត្តភ័ក្ដិច្រើនយើងគិតមើលញាតិញោមឥឡូវនេះយុវវ័យយើងប្រុសថ្មមិននិយាយស្រីទេថ្នាក់អត់តាន់ចប់ថ្នាក់ទី12ទេចេះ8 19ចេះផឹកហើយបើមិនជឿញោមជិះម៉ូតូជិះឡានអីតាមផ្លូវជាតិអីទៅមើលកន្លែងគេដាក់កន្លែងផឹកហ្នឹងមើលទៅឃើញហ៎តើឃើញហ៎ឃើញតើមនុស្សចាស់មនុស្សក្មេងអង្គុយផឹកដឹងហ៎ជាពិសេសពេលហ្នឹងសៅថ្ងៃអាទិត្យចឹងញាតិញោមតែសៅអាទិត្យចឹងគឺសម្បូរណាស់ញាតិញោមហើយសួរតើតើរឿងសូរ៉ាហ្នឹងព្រះអង្គហាមអត់ទេញាតិញោមហាមអត់បងឃើញតើបើសិនជាសែបគប់ទៅសតិអត់តាំងមមទេចង់ប្រព្រឹត្តកុសលធម៌អីត្រូវវិនិច្ឆ័យយ៉ាងណាមិញក្នុងពេលបច្ចុប្បន្នរបស់យើងចឹងដែរសែបនៅគ្រឿងស្វឹងទៅបើកបោទៅក៏អត់សតិអត់មមដែរពេលខ្លះគ្រោះថ្នាក់ចរាចរណ៍ដួលបាក់ដៃបាក់ជើងស្លាប់ដោយជីវិតដោយសារគ្រឿងស្វឹងក៏មានគ្រួសារបង្កើតអំពើហិង្សាក្នុងគ្រួសារប្តីស្វឹងទៅជេរប្រពន្ធទៅជេរកូនទៅវាយផ្ទះតប់បោកចានបោកឆ្នាំងដុតផ្ទះដុតអីចោលដោយសារគ្រឿងស្វឹងនឹងចូលដែរមែនទេញាតិញោមបើទេតែតិនរឿងស្វឹងដល់ទេរឿងស្វឹងអស់ទៅណាញោមណាបាទព្រោះបច្ចុប្បន្ននឹងអញ្ចឹងមែនយើងកាលពីមុនយើងថាការវាអាចមានគ្រឿងស្វឹងហើយទទួលភ្ញៀវមានវិយា
មានកំប៉ុងអីចឹងទៅស្រាកំប៉ុងអីទទួលឥឡូវមិនបាច់ការទេតើប៉ុនហ្នឹងក៏តែមានដែរតើបើភ្ញៀវមកមិនសូវពិសេសមិនសូវមានអាកំប៉ុងហ្នឹងទេតែបើភ្ញៀវពិសេសសិនតែដាក់កំប៉ុងឲ្យទៀតញាតិញោមឯងប៉ុនណាញាតិញោមប៉ុនបច្ច័យ4ប៉ុនកតញ្ញូប៉ុនតេកេណានុប្រទានប៉ុនវេប៉ុនដាប៉ុនអភិស័យប៉ុនអីហ្នឹងបាទសិនជាភ្ញៀវធម្មតាដោយលោកយាយមានណាដាក់កំប៉ុងឲ្យហូបមែនទេលោកយាយមកពីយាយមិនសូវត្រូវធៀបតាអ្នកសំសិលមិនសូវត្រូវធៀបហើយគេដឹងទៀតអ្នកណាសំសិលមកគេអត់ដាក់ឲ្យទេតែបើយើងមើលទៅថាអ្នកណារៀងក្រាន់បាមិត្តភក្តិធ្វើការជាមួយគ្នាគេមានអាកំប៉ុងសម្រាប់ដាក់មកតុកគ្នាគេទៅពីតុកគ្នាគេទៅហើយតាលពេលប្រកាសក្នុងខ្លោងទ្វារប៉ុនក្នុងសបត់ប៉ុនតាខ្ញុំធ្វើប៉ុនបច្ច័យ4ខ្ញុំធ្វើប៉ុនចម្រើនបជនខ្ញុំធ្វើប៉ុនតេកេណានុប្រទានចាស់បើសិនខ្ញុំធ្វើប៉ុនហេតុអីខ្ញុំនៅមានអាដឹងមែនទេញាតិញោមមែនមែនសុំទោសហើយកុំអន់ចិត្តអីសម័យនេះណាញោមមនុស្សចាស់ហ្នឹងមិនសូវជាប៉ិនប្រសពប្រមាណទេសម័យនេះនោះញាតិញោមមិនសូវជាប្រសពឲ្យរឿងហូបស្រាប្រមាណទេតាមស្មារតីតែបើក្មេងដូចប៉ាកែតមកហ្នឹងញាតិញោមរឿងស្រាអីក៏តែដឹងអាមកពីប្រទេសណាមកពីណាមកពីណាអាស័យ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 ដឹងទាំងអស់ឥឡូវមិនមែនតែប្រុសទេស្រីក៏តែផឹកដែរតើមិនមែនតែប្រុសផឹកទេស្រីក៏តែផឹកដែរមិនទាន់នឹងធំស្រួលបួលផងចេះផឹកស្រាមិនតាន់នឹងចេះរលុយបាន100ផងចេះអង្គុយពេតផ្នែកផឹកស្រាណាញោមណោះតើអាហ្នឹងហើយដែលបញ្ហាមួយដែលយើងអត់បានគិតមើលត្រង់ចំណុចហ្នឹងមិនមែនជាសេចក្តីល្អទេគេមិនហាមឃាត់ទេញាតិញោមបងប្អូនបងប្អូនក្មេងក្មេងប៉ុន្តែគេផឹកគេមានបែបបត់របស់គេថ្ងៃណាដែលគេគួនឹងពិសាបានគេពិសាចោះមួយឆ្ងាញ់មួយសបាយមួយផ្លែតអីចឹងចោះមិនមែនតោះថ្នាក់ខួនអវេអវកបើកម៉ូតូមិនស្គាល់ងាប់ចេះទេតើអាហ្នឹងហើយដែលសង្គមពេលបច្ចុប្បន្នហ្នឹងគ្រោះថ្នាក់ដោយសាររឿងហ្នឹងស្រវឹងក្រំស្រវឹងទៅរំមានធុងបាសមានធុងបោយគេចាក់រំទៅថាដើម្បីសុបាយទៅដល់ទៅរស់ទៅរឿងគេហ្នឹងតែទៅរស់រឿងគេឯងនឹងបងធំឯងនឹងជើងកេងជើងកាំងតែពេលយូរទៅវាអត់សบายអាក្នុងពិធីបន់របស់គេទៅជារឿងវាយគ្នាទៅជារឿងកាត់ចាក់គ្នាដោយសាររឿងគ្រឿងសង្វឹងនឹងផងដែរប្រពន្ធរងគ្រោះវេទនាដោយសារតែប្តីចេះផឹកផងដែរតើជេរប្រមាថភរិយាវាយដំអំពើហិង្សាក្នុងគ្រួសារដោយសារតែគ្រឿងសង្វឹងនឹងផងដែរហើយមនុស្សស្លាប់ក៏ដោយសារគ្រឿងសង្វឹងនឹងផងដែរមែនទេញាតិញោមកើតទីទឹកងាប់ក៏ដោយសារស្រាទេណាញោមបាទអញ្ចឹងសូមបញ្ជាក់ព្រះអង្គហាមភិក្ខុសាកតៈនិងភិក្ខុទាំងឡាយចាប់តាំងពីពេលហ្នឹងមកហើយសាកតៈពេលដែលព្រះអង្គសម្ដែងធម៌ហ្នឹងឲ្យស្ដាប់ចូលមានស្មារតីឡើងកាលណាសែបគ្រឿងសង្វឹងបាត់បង់អស់ស្មារតីវិនិច្ឆ័យអស់កុសលធម៌កុសលធម៌ដតេដតេមិនអាចទ្រាំទ្រជាមួយបានទេអញ្ចឹងភិក្ខុទាំងឡាយចូលកុំសែកគប់នៅគ្រឿងសង្វឹងអីសាកតៈដឹងខ្លួនស្វាងចេះញាតិញោមញោមស្វាងស្រាចេះសាកតៈ
តោះដល់ពេលស្វាងហើយក្រោកឡើងក្រេះឡើងមកថ្វាយបង្គំសុំអភ័យទោសសុំឲ្យព្រះអង្គប្រទានដល់ទោសព្រះអង្គទ្រង់ត្រាស់ថាមនេសាកតៈអ្នកគ្មានទោសទេនេះញាតិញោមសាកតៈអ្នកអត់មានទោសទេតាមពិតអ្នកមិនទាន់បានតថាគតបញ្ញត្តិសិក្ខាបទឯណាចាប់តាំងពីនេះទៅទៅបានភិក្ខុសង្ឃអង្គណាប្រព្រឹត្តរំលងសិក្ខាបទសុរាគឺនឹងត្រូវអាបត្តិបាចិត្តយៈចាស់ញោមសាល5មានអត់តាញោមសាល5មានសិក្ខាបទសុរាទេសាល8មានទេសាល10មានទេអញ្ចឹងបានន័យថាគ្រប់សិលគឺមានសុរាទាំងអស់ញាតិញោមយើងគួរឆ្ងល់ដែរញោមអ្នកសុំសិលទាំងអស់គ្នាអ្នកធ្វើបុណ្យទាំងអស់គ្នាហេតុអីនៅក្នុងកុសលកម្មបត10និងអកុសលកម្មបត10រាប់ទៅមិនឃើញសូដានៅទីហ្នឹងបើយើងរាប់អកុសលហ្នឹងញោមកាយកម្មមាន3បាណាតនីកាមេវិជ័យកម្មមាន4មុសាបេសនវេចាសំផបលាបាភរុសវេចាអបិជាតជាបាតៈនិងមច្ឆាតធិចុះហេតុអីរាប់ទៅអត់ឃើញសូដានៅទីហ្នឹងឆ្ងល់ទេញោមឆ្ងល់ទេឆ្ងល់ទេហេតុអីបានក្នុងអកុសលកម្មបត10រាប់អត់ឃើញសូដានៅហ្នឹងចុះសូដានឹងក្នុងហ្នឹងដែរមិនមានបាណាអតនីកាមេមុសាបាត់សូដាតណាក្នុងអកុសលកម្មបត10ទៅឯណាញាតិញោមទៅឧដុងទៅបាត់ដឹងហើយទៅណាមកអំពីសូរានឹងមិនមាននៅក្នុងហ្នឹងសូរានឹងអ្នកបកើទាំង10ហ្នឹងបានណែញាតិញោមហ៎តើអ្នកបកើតហេតុជាទីតាំងនៃសេចក្តីប្រមាទគឺសូរាហ្នឹងមែនទេញាតិញោមហេតុជាទីតាំងនៃសេចក្តីប្រមាទគឺសូរាហ្នឹងឯងកាលណាមានហើយគឺអកុសលកម្មបត់ទាំង10ប្រកាសជាមានហើយព្រោះសេចក្តីប្រមាទកើតមានឡើងស្អីក៏មិនគិតដែរណាញោមណាញោមអើយសាកតៈឯងញោមឡើងហើយចាប់ផ្ដើមស្ដាប់ធម៌ព្រះអង្គព្យាយាមជាយាមរហូតបានសម្រេចជាព្រះអរហន្តមួយព្រះអង្គក្នុងលោកទៅឃើញទេញាតិញោមភិក្ខុទាំងឡាយពោលនិយាយមកអញ្ចឹងដល់ណោះគ្រឿងសវឹងនឹងប្រកែកអញ្ចឹងមែនគ្រឿងសវឹងនេះធ្វើឲ្យមនុស្សមិនអាចឋិតថេរនៅក្នុងអារម្មណ៍ដែលខ្លួនឯងគ្រប់គ្រងបានទេសំបីតែសាកតៈក៏លោកមិនអាចគ្រប់គ្រងបានផងព្រះដ៏មានវិភាកជាអង្គម្ចាស់ព្រះអង្គបានស្ដាប់ភិក្ខុសង្ឃសន្ទនាគ្នាព្រះអង្គសួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយកំពុងតែសន្ទនាគ្នារឿងអីហ្នឹងបបិទ្ធព្រះអង្គលើកឡើងអំពីសុរាហ្នឹងណាព្រះអង្គព្រះដ៏មានវិភាកព្រះអង្គទ្រង់ត្រាស់ថាមនាលភិក្ខុទាំងឡាយសុរានេះមិនមែនធ្វើឲ្យសាកតៈលំបាកតែពេលនេះទេសំបីកាលអតីតក៏សាកតៈធ្លាប់លំបាកចឹងដែរតើបានព្រះអង្គលើកឡើងសម្ដែងពីអតីតញាតិញោមញោមអតីតកាលនឹងបានន័យថាកាលមុនកាលមុនដែលសាកតៈមកកើតនៅទីនេះកាលនោះក្នុងក្រុងពីរាណសីមានស្ដេចម្ដងឈ្មោះព្រហ្មទត្តហើយមានព្រាហ្មណ៍ម្នាក់ចេញចាកអំពីគ្រួសារទៅបោះជាឥសីទៅបោះជាឥសីទៅតលហើយមានកូនសិស្សទៅបោះតាម500នាក់កូនសិស្សហ្នឹងញាតិញោម500នាក់ហ្នឹងចេញពីព្រៃហែមកពៀនមកសុំគ្រូមកដើម្បីមកចាំប្រសានឹងស្រុកភូមិគេមកដល់ព្រះបាទព្រហ្មទត្តបានឲ្យឧទ្យានមួយឈ្មោះតារីជាឧទ្យានរបស់ស្ដេច
ដើម្បីចាំព្រះវស្សាកាលនោះក្នុងនគរនឹងគេប្រើប្រាស់តែរឿងហ្នឹងឯងញាតិញោមគ្រឿងសង្វឹងហ្នឹងឯងឥសីទៅបុះមានដែលបានសង្វឹងអីញាតិញោមតោះមកដល់ក្នុងព្រះបរមរាជវាំងរាជឧទ្យានមនុស្សទាំងឡាយគេបោជាគ្រឿងសង្វឹងហ្នឹងឥសីសង្វឹងពេញដៃញាតិញោមតើឥសីសង្វឹងអស់ពេញឧទ្យានញាតិញោមមើលកាលពីមុនមានសង្វឹងអត់ស្រាប់តលពេលឥសីសង្វឹងរំក៏ចេះច្រៀងក៏ចេះអូមិនបាច់ញាតិញោម500នាក់រំទាំងអស់ច្រៀងទាំងអស់ហ្នឹងហើយអញ្ចឹងថ្ងៃទៅបានស្វាងសវតាវិញទៅគ្រូនេះគ្រូបានទូលមានអញ្ចឹងដោយកាលតែព្រះតមិរភិទូលមានសាកតៈអញ្ចឹងដែរទៅបានស្វាងទៅពោលឡើងថាលែងសែកគប់ហើយគ្រឿងស្រវឹងនាំឲ្យវិនាសអន្តរាយដល់កុសលធម៌នឹងព្រះអង្គលោកសម្ដែងរឿងហ្នឹងហើយសាកតៈហ្នឹងក៏បានស្ដាប់ក្នុងន័យនឹងទៅបានសម្ដែងធម៌ដោយប្រឹងប្រណិប័តធម៌មកនៅក្នុងគម្ពីរព្រះអង្គបានប្រជុំនឹងភិក្ខុសង្ឃទាំងឡាយហើយព្រះអង្គបានតែងតាំងភិក្ខុឈ្មោះសាកតៈនេះដោយមានពលនគរថាថាអេតតកាំងភិក្ខវេមមសាវកានាំងភិក្ខុនាំងតេជោធាតុកុសលានាំងយៈតិទាំងសាកតោមនាលភិក្ខុទាំងឡាយសាកតៈនេះគឺជាកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានដៃជោធាតញោមចិត្តចប់ហើយណាញោមតើកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានដៃជោធាតពេលគ្រាមួយសាកតៈក៏ធ្លាប់ធ្វើជាពុទ្ធោបថាករបស់ព្រះតមិរភិយដែរសាកតៈហ្នឹងធ្លាប់ធ្វើឧបថាកព្រះអង្គមុនអនន្តព្រះអនន្តជាឧបថាកព្រះអង្គតែសាកតៈក៏ធ្លាប់ជាឧបថាកព្រះអង្គដែរព្រោះកាលពីមុនព្រះអនន្តបានសាងកភ្នងសាកតៈនឹងឯងជាឧបថាករបស់ព្រះតមិរភិយថ្ងៃមួយញាតិញោមសម្ដេចធោះឲ្យនៅលើភ្នំកិច្ចកោតមានអ្នកស្រុកទាំងឡាយចំនួន 80,000 អ្នកដឹកនាំដោយព្រះបាទពំពិសារីក 80,000 អ្នកបើយើងគិតមនុស្សសម័យព្រះដូចច្រើនណាស់ញាតិញោមទៅម្ដង 80,000 អ្នកណាមិនមែនតិចទេមនុស្សញាតិញោមទៅភ្នំកិច្ចកោតកន្លែងដែលព្រះអង្គគង់ហ្នឹងទៅបានទៅដល់ជួបសាកតៈភិក្ខុបបិទ្ធលោកម្ចាស់ដល់ចម្រើនខ្ញុំព្រះករុណាទាំង 80,000 អ្នកនេះប្រាថ្នាមកដើម្បីជួបព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់តើខ្ញុំព្រះអង្គធ្វើយ៉ាងម៉េចទៅព្រះអង្គទៅបានជួបព្រះតមានវិភាជាអង្គម្ចាស់ទៅបានព្រះសាកតៈភិក្ខុលោកមានព្រះធិរៈដីកាថាមនាលោកបាសអបាសិកាអ្នកទាំងឡាយសូមចាំនៅទីនេះបន្តិចចាំអាត្មាចូលទៅនិមន្តព្រះតមានវិភាជាអង្គម្ចាស់ទៅនិមន្តព្រះនៅគាត់នឹងអត់មានដើរទៅនិមន្តទេញោមញោមអត់ដើរទេណាចាប់ផ្ដើមតែចាំអាត្មាមកផ្លិតញែកដីទុនណាញែកទៅភ្លុកបាត់ទៅតាហើយសាថ្មភ្នំកិច្ចកោតណាញាតញោមញែកថ្មទុនថ្មនោះភ្លុកបាត់ទៅទៅងើបមុខព្រះឯណោះណែវាស្រួលអញ្ចេះតាហើយអាត្មាតញែកមើលបងខ្ទេចនៅដីនឹងឡើយបើសាកតៈនឹងញែកចូលភ្លុកទៅទៅផុសមុខព្រះតមានវិភាកជាអង្គម្ចាស់កោថាផន្តេភកវិបបិទ្ធព្រះតមានវិភាកជាអង្គម្ចាស់
អ្នកស្រុកទាំងឡាយ 80,000 អ្នកព្រះអង្គចង់ជួបព្រះអង្គតែបានព្រះដ៏មានអភិត្រាស់ជាមួយសាកតៈធម្មនាសាកតៈចូលអ្នករៀបចំអាសនៈសម្រាប់តថាគតក្រោមមូលនៃព្រះវិហារផងចេញមកវិញញែកដីមកមកផុសនៅមុខអ្នក 80,000 អ្នកវិញអស់ចាអ្នក 80,000 អ្នកអស់ចាទីកទៅណោះមករស់ព្រះស្អីបើសាកតៈបកែម្លឹងម្លឹងអស់ឈប់រស់ព្រះទៅណែលែងរស់ព្រះណាញាតិញោមសាកតៈក្រាលអាសនៈសម្រាប់ព្រះអង្គហើយក្រាលអាសនៈហើយព្រះអង្គយាងមកគង់នៅលើអាសនៈដែលសាកតៈក្រាលមនុស្ស 80,000 អ្នកមានណាធ្វើប្រើពាក្យរយៈជាមួយព្រះអត់ផងមករយៈតែជាមួយសាកតៈញាតិញោមមើលសាកតៈលោកម្ចាស់អស់ចាលោកម្ចាស់យ៉ាងនេះយ៉ាងនេះភ្លេចព្រះបាត់ថាសាកតៈក្រាន់បើជាងព្រះញាតិញោមមើលតើបានរៀបរាប់បច្ចៈនៅនៃអញ្ចឹងពោលពាក្យរយៈញាតិញោមស្គាល់ពាក្យរយៈអត់លោកម្ចាស់សុខសប្បាយទេសុខបកាយទេលោកម្ចាស់អូយលោកម្ចាស់ល្អណាស់អូលោកម្ចាស់ឆ្លាតណាស់ហើយ 80,000 អ្នកមិនដឹងណានិយាយអីខ្លះបើច្រើនអ្នកញាតិញោមមើលពូនចេះពូនចេះទៅព្រះដ៏មានពភៈជាអង្គម្ចាស់ព្រះអង្គដឹងត្រូវបើកឱកាសឲ្យសាកតៈសំដែងនៅរិទ្ធិបរិហារសាកតៈញាតិញោមមកដល់ចិត្តព្រះអង្គត្រង់ត្រាស់តាមមនីសាកតៈចូលអ្នកសំដែងនៅរិទ្ធិបរិហារដើម្បីឲ្យអ្នកទាំងឡាយនឹងដឹងដោយរិទ្ធិរបស់អ្នកសាកតៈទទួលពីព្រះដ៏មានវិភាកបពិតព្រះអង្គខ្ញុំព្រះអង្គនឹងសំដែងរិទ្ធិនោះផុសទៅអីដល់អាកាសញាតិញោមឡើងនៅអីដល់អាកាសគង់នៅលើអាកាសដោយគង់នៅលើដុំថ្មអញ្ចឹងហើយសំដែងធពេលហ្នឹងញាតិញោមពោលធឡើងរៀបរាប់ធឡើងសំដែងរិទ្ធិចុះមកក្រោមឡើងទៅលើចុះមកក្រោមឡើងទៅលើចេញនៅដៃចូលធាតហ្នឹងគឺភ្លើងហ្នឹងដោយជំនាញរបស់លោកនៅលើទីអាកាសធ្វើឲ្យមនុស្សទាំងឡាយ 80,000 នាក់មានតដ្ឋិទៅតែមួយជ្រះថ្លែជាមួយនឹងសាកតៈញាតិញោមអោះពេលវេលាចុះមកវិញថ្វាយបង្គំព្រះដ៏មានវិភាកឲ្យពោលថាបបិទ្ធព្រះអង្គព្រះអង្គគឺជាគ្រូរបស់ខ្ញុំព្រះអង្គព្រះអង្គគឺជាបុគ្គលឯកលើលោកព្រះអង្គជាសាស្ត្រាចារ្យរបស់ខ្ញុំព្រះអង្គលើលោកនេះមិនមានសាស្ត្រាចារ្យណាដូចជាព្រះដ៏មានវិភាកឡើយព្រះអង្គគឺជាអ្នកបង្ហាញផ្លូវដល់ខ្ញុំព្រះអង្គពោលពាក្យអញ្ចឹងបានប្រយោជន៍ដល់អ្នក 80,000 អ្នកស្ដាប់ហីឯងថាលោកម្ចាស់សាកតៈនឹងប្រកែឥឡូវលោកថាលោកកូនសិស្សរបស់សាមណគោដំអូបើកូនសិស្សម្លឹងគ្រូក៏មិនទៅអន់អីមែនទេញាតិញោមមែនមែននេះគឺព្រះអង្គឃើញនិស្ស័យរបស់មនុស្សទាំងឡាយហ្នឹងកាលណាពលមកអញ្ចឹងមនុស្សទាំងឡាយត្រូវតែមករកព្រះដ៏មានវិភាកហើយមករកព្រះអង្គបានឱកាសសម្ដែងធម៌តាំងសម្ដែងអនុពពីកថាទី1ទានកថាព្រះអង្គពោលពីទានទី2សីលកថាព្រះអង្គពោលពីសិលទី3សក្កកថាព្រះអង្គពោលពីឋានសួគ៌ទី4កាមទិនវកថាព្រះអង្គពោលអំពីទោសរបស់កាមទី5នេកមានិសង្សកថាព្រះអង្គពោលអំពីការចេញសាងប្រភ្នោះរៀបរាប់ពោលរឿងនឹងទៅអ្នក 80,000 អ្នកបានសម្ដែងធរទៅញាតិញោមតើតាមនិស្ស័យទៅរបស់អ្នក 80,000 អ្នកនោះទៅក្នុងប្រវត្តិនៃនឹងបច្ចៈថាសាកតៈកានោះក៏ជាពុទ្ធោបថាករបស់ព្រះដ៏មានវិភាកផងដែរតែមិនបានជាប់លាប់បានយូរដោយព្រះអានន្ទញាតិញោម
ព្រោះការបតារបស់លោកមានតែមួយគ្រាប៉ុណ្ណោះដោយសារអតីតជាតិឃើញពុទ្ធោបថាកញែកដីអញ្ចឹងដែរបានប្រាថ្នាធ្វើបុណ្យចង់បានសម្រេចធម៌អញ្ចឹងដែរក្រោយមកទៀតក្នុងគម្ពីរខុទ្ទកនិកាយអបទានញាតិញោមអើយញោមមើលមកអាត្មានេះញោមណាតើក្រោយមកទៀតក្នុងគម្ពីរខុទ្ទកនិកាយអបទានព្រះសាកតៈនឹងបានពោលអំពីប្រវត្តិរបស់លោកខ្លួនឯងដែលលោកបានសម្ដែងធម៌ហើយពោលថាសុខណាស់សុខអ្វីម្លេះសេចក្តីសុខដតីដតីស្មើដោយពេលនេះមិនមានទេលោករៀបរាប់ពោលអំពីប្រវត្តិរបស់លោកកាលអំពីអតីតជាតិឥឡូវញាតិញោមស្ដាប់អតីតកាលពីមុនមករបស់លោកតើលោកធ្វើបុណ្យអីបានសម្ដែងព្រះអរហន្តណាញាតិញោមអតីតកាលរបស់លោករាប់ថយក្រោយចំនួន100000កັບក្នុងសាសនាពុទ្ធពនាមបតមុតរៈកាលនោះព្រះសាកតៈបានកើតជាព្រាហ្មណ៍រូបចូលចិត្តណាស់ស្ដាប់ធម៌របស់ព្រះដំណិរភិបតមុតរៈឬតែធម៌គឺសម្រុកទៅស្ដាប់ធម៌តួអង្គរបស់សាកតៈនឹងចូលចិត្តណាស់កាលពុទ្ធពនាមបតមុតរៈស្ដាប់ហើយស្ដាប់ទៀតស្ដាប់ហើយស្ដាប់ទៀតអត់ចិនណៃទេនៅការស្ដាប់ធម៌ញាតិញោមញោមអត់ធុញទេស្ដាប់ធម៌ញាតិញោមមើលរហូតទៅដល់ពេលដែលព្រះដំណិរភិនិមន្តសម្ដែងធម៌ព្រោះសន្តិនល្អប្រសើរជ្រះថ្លាជ្រះថ្លារហូតដល់តែនិមន្តព្រះដំណិរភិទទួលនៅផ្ខានៅនឹងផ្ទះរបស់ខ្លួនជាមួយនឹងភិក្ខុសង្ឃទាំងឡាយ7ថ្ងៃដោយព្រះអរហន្តមុនចឹងដែរហើយបានតាំងសេចក្តីប្រាថ្នាការដែលលោកបានស្ដាប់ធម៌ហ្នឹងព្រះអង្គបានតែងតាំងភិក្ខុទាំងឡាយអេតាតកៈកម្ពុលើភិក្ខុទាំងឡាយផ្នែកខាងមានដីជោធាតអញ្ចឹងលោកចង់បានតំណែងហ្នឹងសូមប្រាថ្នាបបិទ្ធព្រះអង្គធ្វើបុណ្យដតីស្អីក៏មិនចង់បានដែរអ្វីក៏ខ្ញុំព្រះអង្គអត់ចង់បានដែរខ្ញុំព្រះអង្គចង់បានតែងតាំងភិក្ខុមួយព្រះអង្គកម្ពុលើភិក្ខុទាំងឡាយផ្នែកខាងមានដីជោធាតព្រះអង្គចឹងខ្ញុំព្រះអង្គស្រឡាញ់តំណែងនឹងណាធ្វើបុណ្យនេះសូមប្រាថ្នាយកតំណែងអេតតកៈនឹងដែរព្រះអង្គព្រះដំណានរភិបតមុតរៈព្រះអង្គប្រមាលមើលនីកាលអនាគតចឹងព្រះអង្គប្រមាលមើលរហូតនៅមួយសែនកັບក្នុងផតកັບយើងនេះមកដល់មកប្រមាលមើលតអ្នកនឹងបានសម្ដែងក្នុងសាសនាពុទ្ធពនាមសមណគោដមអ្នកនឹងបានចូលទៅបួសនៅក្នុងសំណាក់នៃព្រះសមណគោតមហើយបានសម្ដេចព្រះរហន្តតែងតាំងដោយព្រះសមណគោតមដោយពោលឡើងថាគឺកំពូលលើភិក្ខុទាំងឡាយផ្នែកខាងមានដេជោធាតនឹងឯងសេចក្តីវត្រាតរបស់អ្នកនឹងបានសម្ដេចឬតែអញ្ចឹងញាតិញោមខំប្រឹងធ្វើបុណ្យរហូតតាំងពីនឹងមកអស់ពីមួយជាតិចូលមួយជាតិអស់ពីមនុស្សទៅទេវតាអស់ទេវតាចុះមកមនុស្សចុះពីមនុស្សឡើងទេវតាអត់ចុះប្រែទេអត់ចុះនរកទេអត់ចោះអបាយភូមិទេតែយើងនេះអបាយភូមិតណើបែបទៅញឹកណាស់យើងនេះញាតិញោមជឿទេជឿតែបែបទៅញឹកទេបើមុខយើងនេះមុខអាត្មានេះតណើបែបទៅម៉ៅដូចគ្នាទេមិនដឹងតែអក្យសាវៈព្រះមហាសាវៈទាំងអស់នោះមិនទៅអបាយភូមិទេយើងគិតមើលមួយសែនកាប់ទៅមួយកាប់នេះច្រើនណាស់លោកសុខចិត្តបំពេញមួយជាតិទៅមួយជាតិមួយជាតិទៅមួយជាតិមិនមែនបានស្អីទេមួយសែនកាប់ច្រើនណាស់តែបំពេញប៉ុណ្្នឹងរហូតដល់បានជាតិចុងក្រោយហ្នឹងបានសម្ដេចដោយការវត្តនារបស់លោកមែន
បានសម្រេចជាព្រះអរហន្តកំពូលលើវិខទាំងឡាយផ្នែកខាងមានដៃចូលធាតុណាញាតិញោមណានឹងលោកពលនឹងឯងរហូតដល់ចប់នៃការពលរបស់លោកទៅរៀបរាប់នៅក្នុងកតកនិកាយអបទាននឹងទៅគឺរៀបរាប់អំពីអតីតប្រវត្តិរបស់លោកដែលបានសន្សំបារមីលោកមានគុណតម្លៃស្នាដៃច្រើនក្នុងសាសនាជួយសំដែងធម៌នៅធម៌របស់ព្រះធម្មនុភាប្រោះមនុស្សសត្វទាំងឡាយជួយតម្រង់ទិសជួយផ្សព្វផ្សាយពធរបស់ព្រះធម្មនុភាជាច្រើនទៀតគុណសម្បត្តិរបស់លោករហូតដល់កាលដល់វេលាក្នុងកម្ពីអត់បានបញ្ជាក់ឃើញថាទៅបរិណពានទីណាកន្លែងណាទេដាក់ថាដល់កាលវេលាក៏នឹងបរិណពានទៅអញ្ចឹងការបរិណពានរបស់លោកមកដល់ពេលនេះលោកលែងត្រឡប់មកកើតទៀតហើយចូលព្រះបរមនិព្វានបាត់ហើយណាញោមណាសូមអនុមោទនីនឹងប៉ុណ្្នឹងចោះការសម្ដែងធរដល់ម៉ោងល្មមចប់ណាញោមណាព្រោះមានចំណុចលើសលួសខ្វះខាតដោយប្រការណាមួយសូមប្រគំចាស់ពុទ្ធបរិស័ទញាតិញោមទាំងអស់មេត្តាអធិស្ឋានអភ័យទោសដោយសេចក្តីអនុគ្រោះចំពោះខ្ញុំកណាអាត្មាភាពអ្នកសម្ដែងពធផងមុននឹងចប់ធរទេសនាខ្ញុំប្រកាសរណាថ្មភាពសូមប្រមូលបុណ្យកុសលលើកប្រគេនប្រគំចាស់ជូនញាតិញោមទាំងអស់គ្នាសូមបានដើរប្រព្រឹត្តតាមនៅសេចក្តីល្អរបស់ព្រះមហាសាវកលំអោនចិត្តប្រព្រឹត្តនៅបារមីដើម្បីរួចចាក់ទុកបាននៅព្រះនិព្វានគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនីអនុមោទនីបុណ្យអនុមោទនីមគ្គផលអនុមោទនី